នតើគ្នាឥឡូវនេះនាងខ្ញុំកំពុងតែនៅក្រុងកំពតនៅឡើយទេហើយឥឡូវនេះនាងខ្ញុំកំពុងតែរៀបចំទៅញ៉ាំអាហារពេលព្រឹកកន្លែងមួយដែលល្បីនៅជិតរំពងមូលទុរេនបាយប្រហិតសម្បកក្តាមដោយសារកន្លែងហ្នឹងល្បីខ្លាំងហើយភាគច្រើនបងប្អូនដែលមកលេងកំពតគឺគាត់ទៅញ៉ាំកន្លែងហ្នឹងហើយបងប្អូនបាយដែលមានសម្បកក្តាមហើយគាត់មានដាក់ប្រហិតនៅក្នុងហ្នឹងហើយគាត់ជៀនប្រហិតហើយនឹងសម្បកក្តាមហ្នឹងក៏គាត់ជៀនដែរហើយនាងខ្ញុំទៅលើកទី1ដែរទៅសាក់ញ៉ាំនៅទីនោះហើយនាងខ្ញុំនឹងធ្វើវីដេអូចែករំលែកដល់បងប្អូនទាំងអស់គ្នាហើយឥឡូវនេះខ្ញុំកំពុងតែឈរនៅមាត់ទន្លេដែលខ្ញុំមកអង្គុយលេងយប់មិញហើយនៅនេះគេចាក់សាច់ឆ្នេរសិប្បនិមិត្តខ្ញុំកំពុងតែឈរនៅក្រោមភ្លៀងរាច់ភ្លៀងតិចវាអត់ខ្លាំងទេវារបៀបដោយខ្យល់មកដោយសារយើងនៅជិតសមុទ្រវារៀងខ្យល់ត្រជាក់មកផងហើយនឹងវាមានដោយទឹកភ្លៀងរាច់ផងហើយខែនេះគឺវារៀងត្រជាក់យើងដើរទៅសប្បាយគ្រាន់ថាពេលខ្លះត្រូវភ្លៀងពេលខ្លះត្រូវរាំងអញ្ចឹងណាគ្រាន់តែថាវាត្រជាក់ជាងពេលដែលយើងដើរខែក្តៅចានេះសម្រាប់នេះខ្ញុំគឺខ្ញុំចូលចិត្តដើរខែត្រជាក់ជាងហើយបើថាអាលឹមឬក៏បក់ខ្យល់មករៀងប៉ះសន្សើមតិចទេអត់បញ្ហាសម្រាប់ខ្ញុំទេបើភ្លៀងយើងទទួលឆាត់មួយផ្លែទៅវាមិនភ្លៀងមួយថ្ងៃមួយថ្ងៃទេបងប្អូនតែជាជំរឿនបងប្អូនទេបើបងប្អូនចូលចិត្តមកដើរលេងខែក្តៅគឺដើរលេងខែក្តៅសម្រាប់បងប្អូនខ្លះចូលចិត្តដើរខែត្រជាក់អីចឹងគឺយើងដើរខែនេះត្រូវចាក្រោយពីបាយពេលព្រឹករួចរាល់ហើយនាងខ្ញុំនឹងមាន plan ទៅដងទេហើយនាងខ្ញុំនឹងបង្ហាញកន្លែងកំសាន្តផ្សេងទៀតនៅឯផ្លូវដែលយើងទៅលេងដងទេនឹងចែកជូនបងប្អូនបន្ថែមតើដងទេយើងឥឡូវមានអ្វីថ្មីហើយប្លែកខ្លះយើងទៅទស្សនាទាំងអស់គ្នាដោយសារបងប្អូនមិនមែនមកមួយអាទិត្យមួយខែម្ដងទេអញ្ចឹងយូរយើងមកម្ដងយើងក៏ចង់ដឹងថាកន្លែងដែលយើងធ្លាប់ទៅលេងហ្នឹងមានអ្វីដែលថ្មីហើយស្រស់ស្អាតបែបណាអត់អញ្ចឹងសម្បីតែនាងខ្ញុំក៏ខ្ញុំចង់ដឹងដែរឥឡូវនេះយើងទៅញ៉ាំបាយសិនបន្ទាប់ពីញ៉ាំបាយយើងទៅលេងដងទេជាមួយនាងខ្ញុំបងប្អូនទាំងអស់គ្នាខ្ញុំថាមកកំពតនេះគឺធ្វើវីដេអូនៅកន្លែងអ៊ីបាយសម្បកក្តាមដាក់ប្រហិតខាងក្នុងណាប៉ុន្តែដោយសារអ៊ីមានភ្ញៀវច្រើនមែនតើអញ្ចឹងខ្ញុំពិបាកធ្វើវីដេអូជាមួយគាត់គ្រាន់តែមកបង្ហាញបាយគាត់ថាមានអីគេខ្លះដែលល្បីខ្លាំងនៅចិត្តរំពងមូលទុរេនហើយឥឡូវនេះគាត់បានដាក់ទឹកស៊ុបឲ្យខ្ញុំមានប្រហិតចាហើយមានជ្រក់សសក់តិចទៀតនេះខ្ញុំនឹងបង្ហាញបាយដែលសម្បកក្តាមយើងដាក់ប្រហិតនៅខាងក្នុងដោយសារថ្លៃត្រង់ហ្នឹងហើយល្បីថាឆ្ងាញ់អញ្ចឹងក៏ខ្ញុំមកកន្លែងគាត់ចាបន្ទាប់ពីខ្ញុំចេញពីកន្លែងញ៉ាំបាយគាត់ខ្ញុំនឹងទៅលេងកន្លែងកំសាន្តផ្សេងទៀតតែជូនបងប្អូនបន្ថែមទៀតអូបានហើយចាអរគុណច្រើនបងអូខេបងប្អូនទាំងអស់គ្នាដោយសារកន្លែងអ៊ំគាត់រវល់ពេកខ្ញុំចង់និយាយលេងមួយអ៊ំតិចតែឥឡូវនេះមិនបាច់ទេខ្ញុំគ្រាន់តែបង្ហាញបាយដែលល្បីខ្លាំងនៅកន្លែងគាត់នៅចិត្តរំពងមូលទុរេនអ្វីដែលសំខាន់នោះគឺថារសជាតិឆ្ងាញ់តែចាំភ្លក់ជាមួយនឹងខ្ញុំបងប្អូនអរគុណអ៊ំចាអ៊ំម្ចាស់ហាងចាអ៊ំហើយនេះដោយសារល្បីហ្នឹងគឺសម្បកនេះសម្បកក្តាមយើងហ្នឹងគាត់ដាក់ប្រហិតនៅខាងក្នុងចាហើយមានប្រហិតត្រីហើយនិងសាច់ជ្រូកបន្ថែមទៀតឥឡូវនេះមកភ្លក់រសជាតិជាមួយនឹងខ្ញុំទឹកស៊ុបអ៊ំមានប្រហិតនៅក្នុងនឹងដែរតែអត់ទាន់ដឹងរសជាតិទេណាហើយនេះគឺជ្រក់ត្រសក់នេះមានទឹកត្រីកោះកុងនៅក្នុងនឹងឥឡូវយើងមកភ្លក់ទាំងអស់គ្នាដោយសារខ្ញុំលើកទី1ដែរមកកន្លែងអ៊ំមកបងប្អូនដោយសារឃើញល្បីបងប្អូនខ្លាំងដែលថាមកលេងកំពតហើយកុំភ្លេចចូលញ៉ាំបាយកន្លែងអ៊ំស្រីកន្លែងគាត់ទូចល្មមទេប៉ុន្តែមានភ្ញៀវច្រើនខ្លាំងមែនតើឥឡូវនេះមកភ្លក់ជាមួយនឹងខ្ញុំថ្ងៃនេះគឺភ្លៀងទៀតបងប្អូនអញ្ចឹងពិបាកមករកទីតាំងគាត់បន្តិចទ្រាំរកឃើញខ្ញុំជិះឡើង2 3ជុំនេះចិត្តរំពងមូលទុរេនយើងតើបងប្អូនតាមបន្តិចជាប់ JNT ចាឆ្ងាញ់ទឹកស៊ុបក៏ឆ្ងាញ់ទៀតប្រហិតនេះបងប្អូនក្លិនគ្រឿងមិនគ្រឿងបុកទេណាមានសាច់ត្រីមានមីសួរហើយក្លិនម្រេចតិចហើយដូចជាមានខ្ទឹមបារាំងទៀតក្លិនវារឿងរសជាតិវាស្តៀងត្រីប្រមាសាច់វាយ៉ាងផ្អែមយើងផ្អែមហើយក្លិនខ្ទឹមបារាំងក្លិនគ្រឿងនៅក្នុងនឹងគ្រប់មុខហើយដូចញ៉ាំដោយមីសួរស្តៀងប្រហិតដែលយើងញាត់ម្រះប៉ុន្តែនេះដោយសារយើងជៀនបងប្អូនចាជ្រក់គាត់ឆ្ងាញ់ទៀតចាមានតសក់ហើយនឹងទៅត្រីកោះកុងដាក់បញ្ចូលគ្នាមកគឺឆ្ងាញ់ខ្លាំងមែនតើមានសាច់ជ្រូកនឹងផងទៀតទឹកជ្រក់គាត់រសជាតិដិតទូល្មមហើយរឿងផ្អែមតិចញ៉ាំជាមួយនឹងសក់ស្រួយក៏ឆ្ងាញ់ដែរអានេះមិនខ្ញុំគ្រាន់តែមក review និយាយអីក៏ឆ្ងាញ់ណាបងប្អូនខ្ញុំនិយាយត្រង់គឺឆ្ងាញ់ចាហ
ហើយនេះគឺខ្ញុំរៀងយូរវ័នមកបន្តិចដោយសារឮថាកន្លែងគាត់ដាច់ខ្លាំងខ្លាចមកអត់ទាន់បាយស្នូកក្តាមហ្នឹងហើយខ្ញុំមកនេះគឺសល់តែ2ចានទៀតគឺរបស់ខ្ញុំនឹងកាមេរ៉ាមែនអញ្ចឹងគឺសំណាងបាន2ចានហើយបានភ្លក់រសជាតិនៅទីនេះចាដើម្បីចែកជូនដល់បងប្អូនអញ្ចឹងបងប្អូនដែលមកលេងកំពតឬក៏ក្រុងកែបអីហ្នឹងគឺយើងកុំភ្លេចនៅរង្វង់មូលធរេនមកញ៉ាំបាយដែលគាត់ល្បីខ្លាំង My heart rages around like an ocean in my head because there are so many things that I left unsaid. ចាំបងប្អូនទាំងអស់គ្នាដល់តាមផ្លូវនេះគឺឃើញផ្លាកមួយឆ្នេរសបាយចិត្តហើយខ្ញុំក៏ជិះឆ្ពោះមកគឺចិត្តដែរបងប្អូនចេញពីទីរួមខេត្តកពតមកហើយឥឡូវនេះគឺខ្ញុំមកបង្ហាញកន្លែងឆ្នេរមួយដែលមើលទៅសិតតែធម្មជាតិហើយស្រស់ស្អាតមែនតើហើយខាងក្នុងមានអីគេខ្លះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំបានដើរមកដល់ខាងក្នុងហើយឆ្នេរសបាយនេះខ្ញុំមិនដឹងថាខាងក្នុងមានអីគេខ្លះទេគ្រាន់តែថាយើងដើរពីខ្លោងទ្វារចូលមកមុខគឺសិតតែធម្មជាតិគាត់ដាំដើមឈើនៅតាមដងផ្លូវដែលយើងដើរទៅហើយគាត់រៀបសួនសាមញ្ញប៉ុន្តែស្រស់ស្អាតខ្លាំងមែនតើណាខ្ញុំជិះមកព្រាវឯងបងប្អូនខ្ញុំមិនដឹងថាកន្លែងគាត់នឹងមានអីគេខ្លះមានដូចជាបឹងគីឡូប្រហែលជាគាត់មានផ្ទះជួលផ្ទះអីទៀតឥឡូវនេះខ្ញុំចង់នាំបងប្អូនទាំងអស់គ្នាទៅខាងក្រោយជាមួយនឹងខ្ញុំតើមានអីគេថ្មីហើយប្លែកខ្លះ So many things that I left unsaid. មុននឹងយើងដើរទៅដល់ឆ្នេរសបាយចិត្តហ្នឹងគឺយើងត្រូវឆ្លងស្ពាននេះសិនហើយស្ពាននេះគឺគាត់ធ្វើចេញពីឈើហើយការរៀបចំដេករបស់គាត់នេះមើលទៅស្រស់ស្អាតមែនតើហើយមើលដើមឈើហើយមានទឹកហូរចេញមកប្រហែលជាដើមចាក់អីមិនដឹងបងប្អូនខ្ញុំមិនសូវស្គាល់ដែរប៉ុន្តែអ្វីដែលសំខាន់នោះគឺការរៀបចំដេករបស់គាត់ចេញមកគឺគួរឲ្យចង់រស់នៅសម្រាប់បងប្អូនដែលចូលចិត្តលក្ខណៈរ៉ូមែនទិកបែបស្ងប់ស្ងាត់សង្សារប្តីប្រពន្ធថ្មីថ្មោងអីគឺយើងមកកន្លែងនេះមកខ្ញុំចូលចិត្តនិយាយកន្លែងដែលស្ងប់ស្ងាត់ហើយបែបរ៉ូមែនទិកដោយសារមនុស្សយើងម្នាក់គឺអារម្មណ៍ខុសគ្នាដូចថាការសប្បាយគឺខុសគ្នាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំជឿថាមានបងប្អូនជាច្រើនក៏ចូលចិត្តដូចខ្ញុំដែរចូលចិត្តបែបធម្មជាតិស្ងប់ស្ងាត់ដោយសារយើងក៏នៅចិត្តក្រុងចិត្តមនុស្សច្រើនដែរប៉ុន្តែពេលដែលយើងដើរលេងគឺលក្ខណៈថាដើរលេងចូលចិត្តកន្លែងដែលធម្មជាតិស្រស់ស្រាយមើលទៅធម្មជាតិពណ៌បៃតងហើយខ្យល់អាកាសបរិសុទ្ធហើយបែបស្ងប់ស្ងាត់អាហ្នឹងគឺអារម្មណ៍របស់ខ្ញុំផ្ទាល់ខ្ញុំចូលចិត្តបែបនេះអញ្ចឹងខ្ញុំជឿថា 90% ក៏មានបងប្អូនដែលគាត់ចូលចិត្តបែបនេះដែរអញ្ចឹងបាទខ្ញុំចង់មកធ្វើវីដេអូដើម្បីចែករំលែកបងប្អូនទាំងអស់គ្នានៅឯកំពតយើងនេះមានអីដែលថ្មីនិងអ្វីដែលប្លែកខ្លះសម្រាប់បងប្អូនមកដើរលេងខេត្តកំពតយើងនេះហើយឥឡូវគឺខ្ញុំមកថ្ងៃនេះគឺឆ្នេរសបាយចិត្តហើយអញ្ចឹងគឺខ្ញុំនឹងបង្ហាញទស្សនវិជ្ជានៅទីនេះឲ្យបងប្អូនបានឃើញហើយនឹងខ្ញុំនឹងមានវីដេអូថ្មីទៀតទៅកន្លែងថ្មីសម្រាប់បងប្អូននៅក្នុងវីដេអូនេះផងដែរ Empty hearts and neon lights. They're playing with my mind. Gotta get out of here tonight. វ៉ាវសម្រាប់បងប្អូនចូលចិត្តបែបស្ងប់ស្ងាត់គឺត្រូវមែនតើវ៉ាវយើងដើរចូលមកមានធម្មជាតិចេញពីធម្មជាតិមានខ្សាច់ហើយមាននេះគេហៅឆ្នេរសបាយសមនឹងឈ្មោះមែនតើបងប្អូនគេមានខ្សាច់មានកន្លែងអង្គុយលេងចាអូយស្រស់ស្អាតមែនតើវ៉ាវមើលទឹកហ្នឹងបងប្អូននេះហើយនេះគឺទឹកសាបទេមិនមែនទឹកប្រៃទេមើលទៅអារម្មណ៍របស់ខ្ញុំមកបងប្អូនស្រស់ស្រាយមែនតើទោះមិនបាននៅកន្លែងហ្នឹងមួយយប់ឬក៏មួយថ្ងៃគ្រាន់តែមកចែករំលែកដល់បងប្អូនទាំងអស់គ្នាគ្រាន់តែចូលមកគឺសប្រាយហើយមានអារម្មណ៍ថាស្រស់ថ្លាដូចខ្ញុំបង្ហាញអញ្ចឹងគឺយើងដើរចូលមកមានធម្មជាតិមានព្រៃឈើហើយនៅខាងក្រោយនេះគឺមានទឹកសម្រាប់បងប្អូនដែលចូលចិត្តរស់នៅបែបនេះណាសម្រាប់បងប្អូនដែលចូលចិត្តដើរលេងលក្ខណៈស្ងប់ស្ងាត់បែបនេះមកកន្លែងនេះមួយគឺអត់ខុសទេខ្ញុំឲ្យ9លើ10ក្រៅពីកន្លែងដែលយើងមកកំសាន្តលក្ខណៈរ៉ូមែនទិកបែបនេះគឺគេក៏មានលក់ជារបស់ញ៉ាំផងដែរយើងអាច order បានហើយនៅខាងលើនេះយើងអាចឡើងទៅកំងដូចជា cocktail ស្រាបៀឬក៏យើងអាចញ៉ាំកាហ្វេឲ្យបានទៀតចាហើយយើងក៏លេចទៅមើលខាងស្ដាំដៃនឹងខ្ញុំនោះវិញគឺមានឆ្នេរខ្សាច់ពណ៌សហើយមានដើមដូងហើយមានភ្នំព័ទ្ធនៅជុំវិញមើលទៅស្រស់ស្អាតមែនតើដោយសារខែនេះជាខែភ្លៀងរិចហើយវាចុះអាប់អញ្ចឹងយើងមើលទៅអត់សូវឃើញភ្នំទេបងប្អូនប៉ុន្តែបើយើងមើលនឹងភ្នែកក្រៅគឺវាធម្មជាតិវាត្រជាក់ល្មមមើលទៅវាស្រស់ស្រាយខ្លាំងមែនតើចាដូចខ្ញុំនិយាយអញ្ចឹងគឺកន្លែងនៅខាងត្រើយខាងនោះហ្នឹងក៏ស្រស់ស្អាតដែរគ្រាន់តែថាគាត់អត់តន់អភិវឌ្ឍអញ្ចឹងណាអញ្ចឹងគឺមានកន្លែងផ្សេងគឺគាត់អភិវឌ្ឍមានកន្លែងខ្លះគឺគាត់នៅឯ
ជួនកាលគាត់ជាអ្នកភូមិនៅទីនេះគឺគាត់រស់នៅបែបនេះបងប្អូនខ្លះក៏គាត់មានការច្នៃប្រឌិតចង់ធ្វើជា resort សម្រាប់បងប្អូនដែលគាត់ចង់មកលេងកម្សាន្តបែប romantic ហើយបែបស្ងប់ស្ងាត់ចឹងទៅអញ្ចឹងតាមអារម្មណ៍បងប្អូនទាំងអស់គ្នាដែលមកលេងឥឡូវនេះខ្ញុំចង់ឡើងទៅលើដើម្បីទៅមើលថាគាត់មានអីខ្លះហើយចង់បង្ហាញបងប្អូនថានៅខាងលើហ្នឹងស្រស់ស្អាតហើយការរៀបចំរបស់គាត់បែប romantic បែបម៉េច Empty hearts and neon lights. They're playing with my mind. Gotta get out of here tonight. Oh, I wanna run off and fly. And I'll tell myself it's fine to be alone. Just to find somewhere that finally feels like home. សួស្តីអូនមានដូចជាបឹងកាឡូគេងមែនចាបងគ្រូមានបឹងកាឡូមានមហូបនិងភេសជ្ជៈចឹងមានមហូបនិងភេសជ្ជៈយើងកំងចាហើយមកយកបានដែរតាមតម្លៃពី25ដល់60តាមប្រភេទបន្ទប់ហើយមួយទៀតថ្ងៃសៅរ៍ហើយថ្ងៃបុណ្យពួកខ្ញុំឡើងថ្ងៃអូមាន25ដល់60ចាហើយក្នុងហ្នឹងអត់មានបូកមាន breakfast មានអីទេ free បងអូមាន breakfast មានកាហ្វេគេនិយាយពីទីតាំងនេះមួយស្រស់ស្អាតត្រង់អីកន្លែងដែលខ្ញុំអង្គុយនេះអស់ពពកចុះអាប់មកឥឡូវខ្ញុំមើលទៅខាងមុខនេះខ្ញុំនោះដូចរឿងចិនដូចរូបគំនូដូចឋានសួគ៌អស់ពពកយើងទៅស្អាតចាំប្រចាំងឲ្យបងប្អូនទស្សនាតិចហើយខ្ញុំនឹងកំងតាកាហ្វេមួយញ៉ាំឯងបងប្អូនហើយខ្ញុំនឹងទៅមកកន្លែងពីកន្លែងទៀតប៉ុន្តែខ្ញុំចាប់ចិត្តកន្លែងនេះខ្លាំងមែនតើខ្ញុំមកលើក្រោយខ្ញុំដឹងតែមកហើយដោយសារមើលទៅដូចយើងនៅក្នុងឋានសួគ៌ដូចនៅក្នុងរូបគំនូពេលដែលកន្លែងខ្ញុំអង្គុយអត់ទេណាប៉ុន្តែខ្ញុំមើលទៅទេសភាពនោះបងប្អូនស្រស់ស្អាតមែនតើអស់ពពកហើយពពកមួយនៅលើភ្នំតិចវាមើលទៅខៀវស្ងាត់ហើយមើលទៅភ្នំអូយស្រស់ស្អាតខ្ញុំគ្រាន់តែខ្ញុំនិយាយនេះខ្ញុំដូចថានិយាយចេញពីអារម្មណ៍ពិតទៅពិបាកបង្ហាញដល់បងប្អូនណាវាដូចថាវាស្រស់ស្អាតពេកតបងប្អូនមកបន្តកាហ្វេគេអត់សូវខ្លាំងទេខ្ញុំញ៉ាំបាន Because there are so many things that I left unsaid. I can almost feel you walking in that distance. ហើយយើងមើលទៅភ្នំហើយពពកនៅលើនឹងបន្តិចមើលនឹងភ្នែកក្រៅស្រស់ស្អាតខ្លាំងមែនតើហ្មងលយដែរអ៊ំឲ្យទូកទៅគាត់ជីលែងដៃឈរធ្វើបង្ងើយមមអ៊ំស្ទៀវហ្មងអ៊ំអត់ទាន់ដាច់ចិត្តចេញពីមកកន្លែងនេះបងប្អូនដោយសារមើល background ក្រោយខ្ញុំស្រស់ស្អាតមែនតើចាខ្ញុំនិយាយដែរដោយសារខ្ញុំស្រឡាញ់បែបនេះដោយរូបគំនូឯងបងប្អូនបើមើលនឹងភ្នែកក្រៅស្រស់ស្អាតខ្លាំងណាស់ចាកម្ពុជាយើងមានទេសភាពស្អាតចាទេសភាពចិត្តនេះពេលឥឡូវរៀងអស់អាប់ហើយរៀងបើកថ្ងៃបន្តិចគឺមានពពកបន្តិចនៅលើភ្នំមិនភ្នំតែមួយជួរឯងមានជាន់លើជាន់ក្រោមអញ្ចឹងវាមានតនៈមើលទៅស្អាតខ្លាំងណាស់អូខេបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបានមកដល់មកកន្លែងទៀតនៅលើដងផ្លូវដែលយើងទៅឆ្នេរសប្បាយចិត្តដូចគ្នាប៉ុន្តែដល់មុនឆ្នេរសប្បាយចិត្តគឺខ្ញុំឆ្ពោះទៅមុនបងប្អូនតែបើយើងមកពីទីរួមខេត្តពីក្រុងកពតគឺយើងមកដល់នេះមុនឥឡូវគឺចង់នាំបងប្អូនទាំងអស់គ្នាមកមើលកន្លែងគេហៅកាយ៉ាផាតកន្លែងហ្នឹងគឺយើងអាចមកញ៉ាំនៅលើកញ្ចុះនៅលើទឹកមានម្ហូបកំងមានកាយ៉ាឲ្យយើងជិះលេងអញ្ចឹងហើយខ្ញុំបង្ហាញទ្រឹស្នៅទីនេះចែកជូនបងប្អូនចាមានបន្ទប់គេងខែ1ខែ2ហើយមួយយប់មានតម្លៃប៉ុន្មានខែ1មួយយប់25ចាខែ2 40មាន breakfast អត់អត់មានទេប៉ុន្តែយើងមានម្ហូបកំងមានអីចាបងប្អូនទាំងអស់គ្នាខ្ញុំបានមកដល់កន្លែងអូនគាត់ម្ចាស់កន្លែងហើយយើងអាចជួលកាយ៉ាអីជីបានហើយម្នាក់ប៉ុន្មាន5រៀលអ្នកគេងហ្នឹង free អូអ្នកគេងហ្នឹង free ទៀតចាហើយបើយើងគ្រាន់តែមកជិះលេងញ៉ាំអាហារអីម្នាក់$5អរគុណច្រើនអូនចានេះជាកន្លែងកំសាន្តនៅខេត្តកំពតយើងមានកន្លែងច្រើនណាស់បងប្អូនខ្ញុំបង្ហាញតិចចែកជូនបងប្អូនទស្សនាដោយកន្លែងនេះខ្ញុំបង្ហាញផ្លូវអំបញ្ញមិញហ្នឹងគឺផ្លូវមកជាមួយគ្នាយើងអាចចូលកន្លែងណាដែលបងប្អូនចូលចិត្តក៏បានដែរសម្រាប់បងប្អូនដែលចូលចិត្តមាត់ទឹកអង្គុយលើកញ្ចុះហើយខ្យល់អាកាសបរិសុទ្ធមើលទៅភ្នំគឺអត់ខុសទេគឺមកកន្លែងនេះទៀតកន្លែងគាត់មានម្ហូបកំងមានកន្លែងគេងដោយគាត់ប្រាប់តម្លៃអំបញ្ញមិញអញ្ចឹងសម្រាប់បងប្អូនដែលគេងនៅហ្នឹងគឺ free កាយ៉ាជីលេងចាជីលេងនៅលើទឹកហើយគាត់មានអាវហែលទឹកឲ្យហើយ
សម្រាប់បងប្អូនដែលគាត់អត់គេងទេគាត់គ្រាន់តែមកញ៉ាំអាហារឬក៏ចង់ជិះកាយ៉ាក់នេះលេងនេះចាយលេងចា$1.5យើងជិះមកសេរីហើយនិយាយពីមកដល់កន្លែងនេះគឺស្រស់ស្រាយមួយទៀតហើយបងប្អូនមើលខ្យល់អាកាសបរិសុទ្ធខ្លាំងមែនតើហើយយើងអាចអង្គុយលេងថតរូបមើល view ទៅមើលភ្នំមើលអីទេសភាពចាស្រស់ស្អាតមែនតើ Empty hearts and neon lights. They're playing with my mind. Gotta get out of ខ្ញុំទៅឆ្នេរសបាយអំបញ្ញមិញនេះគឺគេមានចាក់ខ្សាច់រៀងចូលមកទឹកយើងអាចអង្គុយនៅលើឆ្នេរខ្សាច់ញ៉ាំអីបានបើនៅខាងនេះវិញគឺគាត់រៀបជាកញ្ចុះនៅលើទឹកបតែទឹកតែម្ដងហើយកន្លែងនោះមានចូលទៅគឺមានធម្មជាតិហើយស្ងប់ស្ងាត់ជាងកន្លែងនេះបន្តិចបងប្អូនចូលចិត្តកន្លែងណាបងប្អូនអាចមកលេងមកចានេះគឺជាកន្លែងទី2ដែលខ្ញុំបង្ហាញបងប្អូនហើយកន្លែងនេះដូចខ្ញុំនិយាយអញ្ចឹងគឺគេធ្វើកញ្ចុះលើទឹកយើងមានកន្លែងគេងនៅហ្នឹងយើងអាចគ្រាន់តែមកលេងមកញ៉ាំអាហារអីបានដូចគ្នាប៉ុន្តែនិយាយពី view ហើយអាកាសធាតុវិញគឺស្រស់ស្រាយដូចគ្នាស្រស់ស្អាតដូចគ្នាខ្យល់អាកាសបរិសុទ្ធដូចគ្នាមើលទៅឃើញភ្នំស្អាតដូចគ្នាចាបានម្យ៉ាងម្នាក់តាមចំណង់ចំណូលចិត្តបងប្អូនខ្ញុំដើរលេងនៅលើនេះបង្ហាញបងប្អូនមកបន្តិចកន្លែងគាត់មិនត្រឹមតែមានកញ្ចុះបតែទឹកទេគឺមានកញ្ចុះដាក់នៅលើរៀនយើងដើរហើយមានរឹងសម្រាប់យើងសម្រាប់លេងអង្គុយលេងហើយយើងអាចជិះទូកធំនេះនៅតាមដៃទន្លេហ្នឹងយើងអាចជិះដើរលេងមើលទេសភាពហើយយើងឲ្យលុយគាត់ទៅតាមម៉ោងដែលយើងចង់ជិះចឹងទៅធ្វើពីអាស័យស្រស់ស្អាតណាបងប្អូនធ្វើពីអាស័យហើយដាក់កញ្ចក់ធំធំពេលដែលយើងផឹកឡើងយើងបើកវាំងននមើលមកទឹកហើយមើលទៅភ្នំក៏អារម្មណ៍យើងស្រស់ស្រាយដែរមើលទៅគឺលក្ខណៈថាយើងដើរលេងជាមួយនឹងធម្មជាតិស្រស់ស្រាយហើយខ្យល់អាកាសដូចខ្ញុំនិយាយហ្នឹងគឺពងតលហើយបរិសុទ្ធអូរឹងគេតុនគួរឲ្យចង់គេងពេលដែលយើងធ្វើដំណើរហត់អស់កម្លាំងចង់សម្រាកគឺយើងមានរឹងសម្រាកចាមកកញ្ចុះមានរឹង2ហើយយើងអាចញ៉ាំអាហារនៅហ្នឹងហើយគេងលេងនៅហ្នឹងហ្មងយើងមើល view ទៅភ្នំមើលមាត់ទឹកចាស្រស់ស្រាយសម្រាប់បងប្អូនដែលចូលចិត្តដើរលេងបែបស្ងប់ស្ងាត់មកចេះគឺអត់ខុសទេចាបន្ទាប់ពីភ្លៀងមួយមេព្រឹកមិញនេះឥឡូវស្ងាត់ភ្លៀងទៅនិយាយពីខ្យល់អាកាសវិញខ្យល់រសៀកហើយត្រជាក់ស្រស់ស្រាយមែនតើហើយសម្រាប់នាងខ្ញុំគឺចូលចិត្តដើរលេងខែនេះដោយសារខ្ញុំចាញ់ក្តៅខ្ញុំស្រឡាញ់ទេសភាពខែនេះវាមេត្រជាក់ខាងមុខនេះខ្ញុំនោះគឺមានរីសតមួយដែរអញ្ចឹងផ្លូវដែលយើងឆ្ពោះមកនេះគឺមានច្រើនរីសតមានច្រើនកន្លែងលេងមែនតើណាបងប្អូនមកផ្លូវនេះគឺចូលលេងបានគ្រប់កន្លែងក្នុងរយៈពេលមួយថ្ងៃគឺយើងលេងបានកន្លែងហ្មងរីសតរបស់ពួកគាត់ភាគច្រើនលក្ខណៈធ្វើកញ្ចុះនៅលើទឹកគាត់មានដូចជាផ្ទះនៅលើទឹកដែរសម្រាប់យើងគេងសម្រាប់នៅនឹងមួយយប់អីគឺគាត់មានបន្ទប់ឲ្យយើងជួលហើយយើងមើលទៅមុខខាងមុខទៀតគឺមានទូកភ្ញៀវទេសចរជិះពេលយប់អីគឺមានទៀតចាហើយនេះពេលព្រឹកវាមើលទៅខ្យល់អាកាសបរិសុទ្ធហើយធម្មជាតិស្អាតសាមញ្ញទេពេលយប់មានភ្លើងនៅតាមដងព្រែកទៀតទៅកាន់តែស្រស់ស្អាតណាបងប្អូនពេលយប់យើងនៅលើទឹកចេះហើយមានធម្មជាតិមានអីចេះមានភ្លើងប្លង់ណាស្រស់ស្អាតជាងនឹងទៀតអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបង្ហាញកន្លែងកំសាន្តទី2នេះចែកជូនបងប្អូនរួចរាល់ហើយនេះខ្ញុំនឹងឆ្ពោះទៅវិញបើមានកន្លែងកំសាន្តថ្មីនេះខ្ញុំនឹងបង្ហាញនៅក្នុងវីដេអូនេះថែមឲ្យបងប្អូនទៀតមកវីដេអូនេះគឺមិនមែនតែមកកន្លែងកំសាន្តដែលខ្ញុំចែកជូនបងប្អូនទេណាគឺខ្ញុំមាន2-3កន្លែងដើម្បីបង្ហាញដល់បងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនអាចមើលឲ្យដល់ចប់មានកន្លែងណាថ្មីទៀតនៅក្នុងចុងវីដេអូនេះខ្ញុំធ្វើវីដេអូនេះដើម្បីលើកស្ទួយវិស័យទេសចរនៅក្នុងប្រទេសនាងខ្ញុំដើម្បីឲ្យបងប្អូននៅក្នុងស្រុកឬក៏ក្រៅស្រុកបានមកលេងប្រទេសកម្ពុជាឲ្យបានច្រើនចាដោយសារប្រទេសកម្ពុជាគឺមានកន្លែងកំសាន្តជាច្រើនកន្លែងដែលស្អាតស្រស់ស្រាយសម្រាប់បងប្អូនដែលគាត់មកលេងដើរលេងក៏យើងក៏ត្រូវការកន្លែងដែលមានធម្មជាតិបែបស្ងប់ស្ងាត់ស្រស់ស្រាយបែបនេះដែរអញ្ចឹងគឺខ្ញុំធ្វើវីដេអូនេះដើម្បីបង្ហាញដល់បងប្អូននៅក្នុងស្រុកនិងក្រៅស្រុកដើម្បីមកលេងកន្លែងស្អាតនៅក្នុងប្រទេសកម្ពុជាជាពិសេសគឺបងប្អូននៅក្រៅស្រុកគាត់អត់ដឹងថានៅប្រទេសកម្ពុជាមានកន្លែងកំសាន្តណាខ្លះដែលគាត់ចង់មកលេងអញ្ចឹងក៏នាងខ្ញុំធ្វើវីដេអូនេះដើម្បីចែករំលែកដល់បងប្អូនផងដែរចា